ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាពួកជាទេវតាហេរិអោតបៈសទ្ធិអសិលសតៈចាគៈបញ្ញាធ្វើទេវតាជួយខ្លួនយើងមិនបាច់ចាំដាក់ជេកនាំវ៉ាឲ្យទេវតាមកខ្សែផ្សោយអីទេអារឿងរឿងមហាសង្គ្រាមទេទេវតាឯណាមកសោយអាហារស្រុកមនុស្សយើងនេះអត់ទេអានឹងវាជារឿងយើងក្រណែរំលឹកនឹកដល់ទេវតាឲ្យយើងចេះនឹកថាតើស្អីជាគុណធម៌នាំឲ្យទៅកើតទេវតាយើងត្រូវនឹកអញ្ចឹង1សទ្ធា2សិល3សត្តការស្ដាប់ធម៌នេះ4ចាគៈឲ្យទាន5បញ្ញា6ហិរិ7អោតបៈនេះឯងទេវតា7អង្គកូនកបិលមហាព្រហ្មនឹងណានឹងឯងហើយកបិលមហាព្រហ្មនឹងគឺអីកបិលមហាព្រហ្មមុខ4នឹងមានព្រហ្មឯណាដែលចេះអស់ជីវិតទៅនៅក្បាលនៅអីមិនដែលមានទេព្រហ្មឧបបារិកកំណើតតែកាលណាចុតិគឺរលាយបាត់រូបហ្មងទេប៉ុន្តែនេះគឺតំណាងគុណមេតាបិតាមេតាករណាមុទិតាឧបេក្ខាដែលយើងជាកូនទេវតានឹងដង្ហែគុណនឹងព័ទ្ធជុំវិញភ្នំព្រះសម័យនឹងគុណមេតាបិតានឹងគឺថាជាគុណធំណាទេធំដូចភ្នំព្រះសម័យអញ្ចឹងណានឹងឯងភ្នំព្រះសម័យត្រួតត្រឹមឋានត្រៃត្រឹងទេប៉ុន្តែគុណមេដាបិតាត្រួតឋានព្រំមេត្តាករណាមុទិតាឧបេក្ខាយើងធ្វើជាកូនទេវតានឹងឯងកូនទេវតាគឺយើងមានធัว7ហ្នឹងហើយទេវធัวមើលចុះក្នុងពួកធัวព្រះអង្គសម្ដែងទេវធัวហ្នឹងគឺថាសទ្ធាសលសតៈចាគៈបញ្ញាហ្នឹងគឺនៅក្នុងទេវតានុសតិហើយនឹកឃើញធัวទាំង5ហ្នឹងមនុស្សយើងហ្នឹងឯងគឺជាមនុស្សសទេវោហើយថែមហេរិអោតបសម្បន្នាសុខធម្មសមាយតាសន្តោសប្បរសាលោកេទេវធម្មាតេវជិរេហេរិអោតបៈហ្នឹងជាទេវធัวទៀតហើយអញ្ចឹងគឺយើងធ្វើជាទេវតាជួយខ្លួនយើងបានណាបើយើងមិនជាទេវតាទេទេវតាមកជួយយើងឲ្យរួចពីបាបឲ្យរួចពីនរកឲ្យរួចពីសភាវៈអាក្រក់យ៉ាងម៉េចបានទៅតែលើយើងជាទេវតាបានជួយយើងខ្លួនឯងឲ្យរួចពីបាបជាទីពឹងនៃខ្លួនឯងអញ្ចឹងទៅយើងនឹកឃើញដល់សេចក្តីល្អដែលយើងមានហ្នឹងយើងសប្បាយចិត្តហើយនេះឯងគឺជាសុភមង្គលដែលបងប្អូនកូនចៅរស់នៅត្រូវស្វែងរកសេចក្តីសុខតាមផ្លូវចិត្តឲ្យច្រើនឡើងច្រើនឡើងព្រោះយើងដឹងហើយរឿងរបស់ខាងក្រៅហ្នឹងគឺมันអាចមកដោះស្រាយសេចក្តីទុកផ្លូវចិត្តបានទេនឹងឯងមានព្រេពូខ្នល់ខ្នើយ10000ដុល្លារថ្លៃណាស់ប៉ុន្តែសារានអត់លក់អងបើឪវាអត់ចូលផ្ទះហើយចឹងអីចឹងទៅហ្នឹងឯងហើយជ្រុំបាយចាននឹងស្រក់ទឹកភ្នែកតក់ទូរស័ព្ទទៅថងម៉ែឯងនាំកូនចៅញ៉ាំមុនទៅខ្ញុំជាប់អីនេះនោះអីចឹងទៅហើយវាងាយដែលបានបាយជុំគ្នាទេហនតិចណាគ្រាន់តែថាមើលអាយថាអត់លុយថាលុយរាប់លានប៉ុន្តែនៅយំបានមើលមានយកលុយមកដោះស្រាយរួចឯណានឹងឯងដល់តែមែនតេនទៅបោកក្បាលភីងនៅនឹងផ្ទះ1លានដុល្លារនឹងឯងទៅម៉ាស៊ីនតិចក៏អត់តិចមើលអាហ្នឹងគ្រាន់តែឧទាហរណ៍បងប្អូនកូនចៅស្ដាប់ប៉ុណ្ណឹងទៅបានហើយយើងឆ្នៃទៅគ្រប់រឿងទាំងអស់ទៅបានតែក្តីថារបស់ទាំងអស់มันអាចមកជួយកម្ចាត់បងអាភាពក្តៅចិត្តរបស់យើងបានទេបានតែថាបើកម៉ាស៊ីនតិចវាល្ងាមែនតិចមែនរូបកាយប៉ុន្តែចិត្តក្តៅតល់តែមានពធัวជាម៉ាស៊ីនតិចនឹងឯងកុំភ្លេចណាម៉ាស៊ីនតិចផ្លូវចិត្តណានឹងឯងគឺសទ្ធាដែលនាំឲ្យយើងបំពេញគ្រប់សេចក្តីល្អយើងក្រមែនប៉ុន្តែយើងមិនក្របន់ទេក្រតែប្រាក់ទេតែយើងមិនក្រទឹកចិត្តទេកិច្ចការងារភូមិផងបងជាមួយយើងមកជួយសពគ្រប់ទាំងអស់ជួយមានការអីអសន្នអន់ក្រទៅពេទ្យទាំងយប់ក៏ទៅដែរអានេះឯងគេហៅទឹកចិត្តនឹងឯងយើងក្រតែប្រាក់ប៉ុន្តែយើងមិនក្រទឹកចិត្តទេផ្ទះយើងតូចមែនប៉ុន្តែចិត្តយើងធំទលំទលាយដោយមេត្តាករណារូបយើងមិនសូវស្អាតទេតែចិត្តយើងស្អាតអញ្ចឹងទៅណានឹងឯងហើយយើងក៏មិនសូវប្រកែនិយាយធัวអីទៅប្រមាណមែនប៉ុន្តែឲ្យតែប្រកែប្រតិបត្តិប្រកែធ្វើតាមជាមនុស្សដែលធัววินัยទូមានព្រានប្រដៅបាននឹងប៉ុណ្្នឹងចុះខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា